So I will play the audio for you and you can check from number 1, okay? ចឹងគ្រូចាក់សំឡេងស្ដាប់នៃការឆែកពីលេខ1មកវិញមើលត្រូវអត់ព្រោះលេខ1ពួកអាចបង្ហាញលើស្លាយនេះទេវានៅស្លាយមុនមិញពួកគាត់មកតិចទៅនៅក្នុងវីដេអូលោកគ្រូផុសក្នុង YouTube ដែរលោកគ្រូផុសអីវីដេអូបងយើងនឹងក៏បោះនេះស្រានេះស្រាគេមានដុំគេផ្សេងអាល់ប៊ុមគេផ្សេងអេពាក់ព័ន្ធចឹងលោកគ្រូចឹងខ្ញុំចូលតើហ៊ានច្រឡំគ្នាអត់ទេអត់ពាក់ព័ន្ធគ្នាទេមានម្ដុំរៀងខ្លួនតាមកថ្នាក់មានពេលច្រើននេះស្នាមមើលទៅដូចជាមានពេលច្រើនជាងយើងអញ្ចឹងគាត់ធ្វើបានលឿនខ្ញុំហៅបោះគាត់ឃើញផងគាត់ចា៎លោកគ្រូប្រៀនខ្ញុំបាន61ហើយគាត់ដឹង6ម៉ានហ្នឹងអ្នកគ្រូភ្លេចទេ61ទាំងនេះទាំងថ្ងៃនេះអត់ទេឃើញលោកគ្រូផងlist របស់និតសារាគេដាក់ឈ្មោះនិតសារារបស់គេថតខ្ញុំហត់ឃើញតាអូខេតាមកវិញនិតក៏ទៀនលឿនណាស់ថាក៏បានមកជួយប្រាប់ផងចាំដល់មកជួយប្រាប់ទៀតចុះមកគាត់គ្រូវិញគាត់មិនទេមិនប្រកាសទេការងារច្រើនណាស់ការងារពូបានសិតប្រឡងសិតសារគាត់ធ្លាប់រៀនបណ្ណៃគាត់មានពេលច្រើនដោយសារម៉ាក់ប៉ាគាត់ឲ្យរៀនជាចម្បងអញ្ចឹងតែម៉ាក់ប៉ាគាត់ទៅរៀនអត់រៀនត្រូវមកអញ្ចឹងមើលទៅគាត់ដូចជាមានពេលច្រើនជាងផ្លាច់ការដោយសារគាត់អត់មានធ្វើការងារអីផ្សេងទៀតទេយើងគាត់អត់មានទូរស័ព្ទមើលសម្រាប់រឿងទេអញ្ចឹងទៅគាត់អត់មានអត់ចំណាយពេលទេហើយគេធ្លាប់រៀននៅសាលាយ៉ាង Golden Bridge ហ៎តែគេទៅលបធ្វើការងារច្រើនទៅវាទៅជាសមអត់អីការងារប៉ុណ្ណេះអីដាក់ទៅគេមានពេលរៀនច្រើនតែបើដល់ខែរវល់រវល់ដូចគ្នាហ្នឹងបើរាយការចំណាយពេលដើម្បីធ្វើលំហាត់ហ្នឹងក៏លឿនដែរអត់ជឿទេអត់អីទេតែមិនអត់ទេលឿនចាអូខេអញ្ចឹងរាយការចង់លឿនចំណាយពេលអង្គុយមើលវាតិចតើអត់បាក់ទេកណិតក៏អញ្ចឹងដែរកណិតក៏អញ្ចឹងអត់ទេយើងអង្គុយអានអង្គុយអីធ្វើដូចអត់ឆេងហ្មងបើខ្លាចឆេងខំធ្វើវាក៏ទៅអត់ឆេងដល់ពេលអត់ស្ទល់ហើយដើរវិញអត់ស្ទល់ហើយដើរវិញហ្នឹងតែវាអត់ចេញហ្នឹងអត់ស្ទល់ហើយតែអត់ចេញអើយដូចលោកហាត់កណ្ដឹងអីវិញលោកគូដាក់ស្ពើទៅខាងខ្លួនទី2ទៀតអត់ស្ពើខាងព្រោះអត់កាត់ចូលទៅមើលបោះបងមនីវុតផ្លឹបខ្ញុំហៅបោះគាត់ឃើញហ៎គាត់ឃើញទៀតលេខជាណាទី701វគ្គ1បានច្រើនដែរណាវគ្គមនីវុតនឹងដល់នឹងចូលដល់ចិត្តសម័យកាអនិយាយទៅចាប់ចង់ចប់ពីកណ្ដិតអូខេមកឥឡូវយើងឥឡូវគ្រូគាត់ប្រាប់ពីរបៀបនៃការដោះផ្ទាល់ពេលដែលយើងមានបញ្ហាផ្ទាល់ទៅរកវាតែអញ្ចឹងឯងកាន់ហើយគ្រូឃើញ02 02អាហ្នឹងបោះលេខការ01 01ហើយឃើញដាក់ពី12អញ្ចឹងវិញ
អីចង់បានចាំគ្រូ share link ជាអាល់ប៊ុមតែឲ្យចាចាបើអត់លឹកគ្រូផ្លេចបាត់ទៀតឡើយអូគ្រូថ្ងៃនេះគឺគ្រូផ្លេចវិញហ៎ផ្លេចឆាប់មិនឯងបាត់អើគ្រូអត់សូវផ្លេចទេថ្ងៃនេះគឺគ្រូផ្លេចកំពូលអ្នកផ្លេចហ៎គ្រូទៅលោកញ៉ាក់ឲ្យហើយចឹងកុំឲ្យផ្លិចផ្លិចមែនតាអត់ចាំអីតែទុកចាំចាំតែឲ្យបកែចាំទៀតគ្រូផ្ញើចូលក្នុងក្រុមអាទី7ខែ1ហ្នឹងចាមិញសន្យាថាផ្ញើដុំឲ្យនិតសារ៉ាដែរមិនទាន់បានរមមើលគាត់ដុំហ្នឹងវានេះវា private ដុំអង់គ្លេសមែនអូនអង់គ្លេសរបស់ខ្លួនឯងមើលឃើញតែអត់អីមើលរកឃើញតែអីអស់ហ្នឹងឃើញខ្ញុំរកឃើញអស់ហ្នឹងអូខេបន្តាកន្លែងរបស់ខ្លួនឯងខ្ញុំមកសន្ទនាអើយប្រកាសក្រុមនេះខ្ញុំមកឃើញរបស់ខ្ញុំផងឃើញរបស់នេះច្រើនប្រកាសក្រុមហ្មងកាក់ក្រុមមកតាត់ហ្នឹងអាក្រុមបាល់តាត់ដែរលោកគ្រូខ្ញុំដាក់ឈ្មោះមិត្តភក្តិខ្ញុំតាមអ្នកហ្នឹងហ៎ខ្ញុំឃើញរបស់នេះសារៈពីរបស់ខ្ញុំទៅអញ្ចឹងគូច្រឡំវីដេអូគ្នាហ្នឹងអញ្ចឹងយករបស់ឡាយការទៅដាក់នៅនីតសារាហ្នឹងអញ្ចឹងខ្ញុំអត់ដឹងដែរអូខេចាំគូឆែកមើលម្ដងទៀតហេឡូច្រឡំគ្នាថ្ងៃមុនគូច្រឡំកណិតជាមួយអង់គ្លេសខ្ញុំចូលទៅមើលឃើញដែរហេសិស្សមកណាអញមិនបោះខ្ញុំចូលទៅមើលទៅចេញអង់គ្លេសមកវិញអូខេមកឥឡូវយើងជើងវិលមកវិញអានោះចាំគ្រូកែកែយប់ហ្នឹងឲ្យហើយវល់ផ្លិចឥឡូវបញ្ចប់អានេះសិនមកអញ្ចឹងនេះរាយការណ៍មើលពីលេខ1មកវិញណាព្រោះពួកអត់បង្ហាញលើនេះទេ screen គូបង្ហាញតែ3នេះទេអញ្ចឹងរាយការណ៍មើលពីលេខ1មកវិញគូចាក់សំឡេងឲ្យស្ដាប់តើវាមានខុសតណាអត់ Point 12 Social expressions One. I'm so sorry. That's okay. No problem. Two. A black coffee, please. That's £2.40. Thanks very much. Three. Excuse me, where's the station? Oh, I'm sorry. I don't know. Four. Thank you very much. That's very kind. You're welcome. Five. ¿Qué hora es? I'm sorry, I don't understand. Six. Excuse me, where are the toilets? They're over there. Oh, thanks a lot.លេខ1និយាយទៅខ្ចប់បាទដាល់គាត់រកប្រគុណអញ្ចឹងទៅគាត់ខ្ចប់អូ Choose me via the toilets សុំទោសតាប្រគុណណៃណា Get over there ពីណៃណោអឺមានចាប់អារម្មណ៍ពាក្យនេះមួយហ៎តែការនេះខ្ញុំអត់ចេះមិនដឹងភាសាអីទេគ្រូក៏អត់ចេះដែរសំនៀងឯងដែលយើងមានសំឡេងនេះស្ដាប់ក៏អត់មានសំឡេងទេមិនដឹងអានថាម៉េចទេអ្ហ៎ which is wrong អានឹងអានមិនខ្លួនគេអរ៉ាគេអរ៉ាអ៊ីអូប្រអានគេអរ៉ាអេសដឹងភាសាអីទេតែហើយជាអង់គ្លេសទៅដឹងគូប៉ុន្តែអង់គ្លេសបើបើពូនេះគាត់ប្រាប់ថា don't understand ហ្នឹងគាត់ក៏អត់យល់ហើយស្ដាប់ម្ដងទៀតមើល4Thank you very much. That's very kind. You're welcome. Five. ¿Qué hora es? I'm sorry, I don't understand. Six. Excuse me, where are the toilets? They're over there. Oh, thanks a lot. Okay.
គេអូរ៉ាអេដឹងប្រែថាម៉េចទេគូក៏មិនដឹងដែរបើអសអង់គ្លេសដឹងបើក៏ដែលមានអសសិលាអង់គ្លេសមានច្រើនសូម្បីតែរុស្ស៊ីរុស្ស៊ីអ៊ុយក្រែនហ្វីលីពីនកាណាដាអូស្ត្រាលីអេស្ប៉ាញទូគីប្រើអសរស្តៀងគ្នាហ្នឹងបារាំងអង់គ្លេសអាមេរិកហ្នឹងគឺប្រើអសរស្តៀងគ្នាយ៉ាងណាមានតែខ្មែរយើងគ្រូអសរជ្រៀងខ្មែរយើងស្តៀងថៃណាយថៃទៅឡាវអរឡាវស្តៀងថៃដែរថៃស្តៀងឡាវអញ្ចឹងទាញមកវិញបាននេះតែមិនតែដឹងឡាវអត់ថៃស្តៀងឡាវឡាវស្តៀងថៃដល់ថៃស្តៀងខ្មែរអញ្ចឹងបាននេះតែមិនខ្មែរស្តៀងថៃថៃស្តៀងឡាវឡាវស្តៀងថៃតែខ្មែរនិងឡាវអត់ស្តៀងគ្នាទេអត់យល់ទេអូខេអញ្ចឹងត្រូវណាអូខេរាយការណ៍ Can you read and អ្វីដែលយើងបានបំពេញហើយ Thank you very much the really kind That's very kind That very kind Yeah You're welcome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  ចេះប្រែចេះប្រែអន That's very thank you very much អរគុណអ្នកខ្លាំងណាស់អរគុណ That's very kind នោះពិតជាចិត្តល្អមែនតើ You're welcome មិនអីទេឬក៏គុំគួសំអី welcome ហ្នឹង welcome ពេលខ្លះប្រែថាគួសំពេលខ្លះប្រែថាសូមស្វាគមន៍ខ្ញុំធ្លាប់ឮគេនិយាយ welcome back មួយដែរ welcome back ស្វាគមន៍នៃការវិលត្រឡប់មកវិញអូខេតោះ number 5គេអូរ៉ាអេសហ្នឹងអានប៉ណ្ដឹងប្រែថាម៉េចទេពួកអត់ដឹងទេអត់ចេះទេគេអូរ៉ាអេសគេអូរ៉ាអេស sorry I don't understand ទៅគាត់វាបានអេសនឹងអសខ្មៅចុះអូអានឹងវិញ Yes អាកេអូរ៉ាអេសនេះតាមពូមើលប្រហែលជាគេសួររមោងពួកឃើញម្នាក់ស្រីហ្នឹងចោលលើម៉ោងចោលលើកោដៃគាត់ណាប្រហែលជាសួរថាម៉ោងប៉ុន្មានតែយើងអត់ច្បាស់គុំប្រែអីនៅគេអូរ៉ាអេសហ្នឹងទៅប្រហែលគុំចាំមើលសួរណាគេចេះភាសាហ្នឹងមិនដឹងអេស្ប៉ាញមិនដឹងអីមិនដឹងទេโอเคตาต่อไปที่ number 6 excuse me where are the toilet there over there thanks a lot thank a lot ណា a lot ហ្នឹងច្រើន thank a lot អរគុណច្រើនគេច្រើនប្រើ thank a lot ឬក៏ thanks very much ក៏បានដែរដូចលេខ4នេះគេប្រើ thanks very much ណាដូនចាស់ម្នាក់នេះគាត់និយាយថា thank you very much ដល់នេះគេដាក់ thank a lot okay so good any question មានចម្ងល់អីទៀតអត់ I don'tOkay, so work a partner, practice the conversation, stand up and act every conversation. ចឹងឲ្យយើងអនុវត្ត conversation. ចឹងលាយការចេះហ្នឹង move ទៅមុខចូលវេយ្យាករណ៍ទូចមួយ Use the grammar reference about the negative questions and short answers. ស្អីហ្នឹង grammar reference ប្រែថាម៉េចក្រាមរត្រនបំពួនមិនទេក្រាមរមានអីសញ្ញាអផុសស្រុកណាគេលោកគ្រូ reference នេះប្រែថាយោងឬក៏ឯកសារគេហៅថាអំណះអំណាង reference ហ្នឹងឧបមាថាយើងនិយាយថា
ប្រទេសកម្ពុជាមានផ្ទៃដី 181,035 គីឡូម៉ែត្រការ៉េអញ្ចឹងយើងបាន reference ពីណាមកមានន័យថាយើងបានអំណាចណាពីណាមកអាចលើផែនទីនៃអីសន្ធិសញ្ញាទៅប៉ារីសអីចឹងទៅហ្នឹងគឺ reference របស់យើងអញ្ចឹង primary reference គឺជាវេយ្យាករណ៍យោងឬក៏វេយ្យាករណ៍ដែលជាយោងមកប្រើជាអំណាចណា negative គឺអីគេស្អីគេ negativeNegative ប្រែថាម៉េច? ធ្លាប់តែទុកខ្លួនហើយ ប្រែបានន័យថាម៉េចដែរ? ពូនដល់ខ្លួនហ្នឹង Negative គេធ្វើម៉េច? Student?ពពែការរអញ្ចឹង negative បដិសេធសំណួរនឹងសំណួរស្រោចម្លើយខ្លី answer short answers short នឹងខ្លី answer ចម្លើយចឹងចម្លើយខ្លីខ្លីចឹងយើងមើលពីរបៀបនៃការសរសេរប្រយោគបដិសេធ is a negative form I am not is the abbreviation of I'm not so we don't write the full am but we just apostrophe with am I'm not a teacher I'm not a teacher so this one he isn't is from is not isn't គឺចេញមកពី is not from Spain so he isn't from SpainShe isn't from Spain or she isn't married. We aren't. Aren't is because of are not. The full is are not. The abbreviation is aren't. The short answers. The short negative. អញ្ចឹងទម្រង់នេះយើងមើល I'm not គេបំប្រួញ A គេបំប្រួញ verb to be ដល់ពេល is ហើយនឹង are គេបំប្រួញ not. Okay.ចុះបើអាច am not នេះយើងអាចបំពួញ not បានអត់ not នោះអា not បានបំពួញបានអូខេប៉ណ្ណេះ I am not អរេយើងមិនបំពួញ not ទេយើងបំពួញ am វិញហ្នឹងហើយប៉ណ្ណេះយើងអាចបំពួញ not បាននៅក្នុងករណីដែល informal ដែលមិនប្រើជាផ្លូវការចុះ is it isn't បើយើងចង់ប្រើ is not ឬក៏ she's not បានទេបាន are not យើងអាចបំប្រួញ will not ក៏បានដែរអញ្ចឹងអកុសលតែ I am not នេះយើងមិនបំប្រួញ not ទេបើបំប្រួញ not វាទៅជា I ain't វាទៅជា informal វិញពូមានតម្រូវមិនដែរមិនថាបានកាប់ទៀតហើយនេះពូចង់បន្ថែមទម្រង់នេះឲ្យខាងលោលៃកាអត់ចេះអញ្ចឹងអានេះគេសង្ខេបឲ្យយើងខ្លីៗហីវេយ្យាករណ៍នេះគេសេតែប៉ុណ្ណឹងទេអញ្ចឹង negative មានតែ I am not she is not អីចឹងទៅ she isn't អីចឹងទៅនេះពូបន្ថែមទម្រង់ឲ្យអញ្ចឹងទម្រង់ negative ជាមួយនឹង verb to be បដិសេធដែលប្រើកិរិយាសព្ទ to be យើងត្រូវបង្កើតទម្រង់មួយនេះជារូបមន្តដោយរូបមន្តគណិតអញ្ចឹងអញ្ចឹងយើងត្រូវមានអីគេ subject បូក b នេះគឺ verb to be ណា verb to be បូក not ហើយបូក object អញ្ចឹងបានន័យថាត្រូវមានប្រធានមានកិរិយាសព្ទ to be ត្រូវមាន not ហើយត្រូវមានកម្មបទទើបវាបង្កើតបានជាទម្រង់បដិសេធមួយកម្មបទនេះគឺ optional ពេលខ្លះយើងមិនបាច់ប្រើកម្មបទក៏បានដែរតែ not នេះសំខាន់តើអត់មាន not អត់កើតជាប្រយោគបដិសេធទេតោះនេះ example ឧទាហរណ៍ I'm not in Talo I'm not in Talo ខ្ញុំមិននៅ Talo ទេ We aren't in Scotland We aren't in Scotland យើងមិននៅក្នុងប្រទេស Scotland ទេ You aren't in Phnom Penh អ្នកមិននៅទីក្រុង Phnom Penh ទេ
They aren't in Paris. ពួកគេមិននៅក្នុងទីក្រុងប៉ារីសទេ. He isn't in Brazil. គាត់មិននៅប្រេស៊ីលទេ. She isn't in Busan. នាងមិននៅប៊ូសាន់ទេ. It isn't in a cage. វាមិននៅក្នុងទ្រុងទេ. Cage ទ្រុងមិនអញ្ចឹងហ៎ Yes. ចា៎ ចា៎ នេះជារូបមន្តមួយនៃការចង់បានក៏គាត់ទុកទៅ បាទ នេះតែបាទតែតាពីសហើយអូនបយផ្លេចពីអីមួយយ៉ាងដូចអត់ត្រូវតួបាទដេបនេះដេសដាក់ស្រអែអូខ្ញុំផ្លេចដាក់ស្រអែបាទដេសែតអាហ្នឹងដូចមិនមែនភាសាខ្មែរយើងចំទេវាភាសាបាលីអ៊ីសាំងស្ក្រិតអមិញដឹងទេដឹងបាលីអ៊ីសាំងស្ក្រិតទេជាបាលីសំស្ក្រឹតខ្មែរមិនច្បាស់ហ្នឹងកាលគូរៀនទី9ចាំច្រើនដែរហ្នឹងមិនឥឡូវភ្លេចអស់ហើយទៅគ្រូថាភ្លេចរហូតក៏ការរៀននៅហ្នឹងគ្រូគាត់តាំងតែងអាហ្នឹងគ្រូខ្លះយើងគ្រាន់តែនិយាយថាបាលីសំស្ក្រឹតរួចខ្លួនឯងតែបើកាលគ្រូរៀនទី9លោកគ្រូរបស់លោកគ្រូអត់ឯគាត់បញ្ជាក់ទៀតបាលីឬក៏សំស្ក្រឹតអញ្ចឹងលោកគ្រូខ្ញុំស្កែនសតទុកសិនលោកគ្រូថាខ្ញុំអត់ទាន់កាត់អានោះហើយផងតើកាត់នោះហើយដល់វិញកាត់អានឹងដល់ចានេះគួរតែកាត់ទុកទៅវាមានរូបមន្តឬក៏យើងមានចន្លោះតែសេថែមលើសភុងទុកជារូបមន្តថាបដិសេធតម្រងបដិសេធជាមួយ verb to be ផ្សេងអញ្ចឹងបញ្ជាក់ណាអានេះបដិសេធជាមួយ verb to be បដិសេធផ្សេងទៀតអត់និយាយទេណាវាមានបដិសេធច្រើនណាបដិសេធហ្នឹងសម្រាប់តើអើយអើយពាក្យហ្នឹងមាន verb to be ហ្នឹងហើយសម្រាប់តែប្រយោគ verb to be ទេអត់មានអាហ្នឹងឯងអត់មានអាហ្នឹងគេដូរ verb to be ចេញឯងគេអាចដាក់ modal ឬក៏ដាក់ auxiliary អីមកជួយបដិសេធបាទអឺវាមានប្រយោគទូទៅប្រយោគទូទៅវាគឺប្រើ do ប្រើ do ឬក៏ដាស់មកជួយ do ឬក៏ដាស់មកជួយប៉ុន្តែ do ឬដាស់ដល់ពេលយើងញែកឲ្យល្អិតទៅវាអត់ទូទៅវិញដោយសារវាប្រយោគខ្លះវាអត់ប្រើ do ដាស់ទេវាប្រើ oxy វាប្រើដូចជា have fun I haven't got any question ខ្ញុំមិនមានសំណួរអ្វីទេឃើញទេអញ្ចឹងអាហ្នឹងវាអត់ប្រើ do ដាស់វិញប៉ុន្តែទម្រង់ទូទៅគឺគេប្រើ do dasជាយោជាទូទៅតែតម្រងយើងបែបនេះគេអត់ទៅសេជាទូទៅទេតែតាមពិតវាក៏ជាផ្នែកមួយដែរវាប្រកណថាគេនិយាយកាត់កាត់ទៅយើងណាទៅកាលណាគេសួរថាតើប្រយោគបដិសេធមានតម្រងយ៉ាងម៉េចគេត្រូវទៅសេ subject បូក do dash បូក not បូក object អញ្ចឹងគេអត់ប្រើ be ទេប៉ុន្តែនៅក្នុងតម្រងបដិសេធហ្នឹងវាមាន be វាមានoxy ទីមួយទីមានអាណាមកប្រាអូខេអញ្ចឹងពូ move ទៅមុខទៀតយើងតទៅមុខបន្តិចទៀត Yes no question អញ្ចឹងបានន័យថាយើងត្រូវថាមិនដែរអត់អាននេះអូចង់អាននេះហ៎អត់ចេះអានហ៎អត់ទេគ្រូឲ្យអានអត់នេះគូអានឲ្យស្ដាប់ឯតាមិញហ៎ចាសំខាន់ចេះអានឲ្យចេះប្រែខ្លួនឯងអត់ប្រែអត់ទៅស្ទាត់តើទៅជួមើលវីដេអូប្រែគូសាមីមិញចឹងឥឡូវអានឲ្យប្រែឲ្យមិញចឹងដើម្បីយកសម្លេងទុកក្នុងវីដេអូ I'm not in hello ខ្ញុំមិននៅតឡូទេWhere in Scotland? ពួកយើងមិននៅ Scotland ទេ You are in Busan អ្នកមិននៅ Busan ទេ They are in Busan ណានោះភ្នំពេញឯងភ្នំពេញ Busan នៅក្រោមពោសាត់អ្នកមិននៅពោសាអ្នកមិននៅភ្នំពេញទេទីពោសាត់ They're in Paris ពួកយើងមិននៅប៉ារីសទេ He
He is not in school. He isn't. He isn't in Brazil. Quát mà nói Brazil đi. She isn't in Phosat. Nhưng mà nói Phosat đi. Ok. Mới tiết trong cái đó. Tên nào bà đây? It isn't in the cup. In the cake. We in the cake. We are not in the cake. Cake trong tăng tiền before children dưỡng á. In the cake. Okay. Good. So let's move to another. Yes, no question and short answers. Cho nên dương dạy ông P. Ví dụ xùm nua, cái hào thầy yes no question. Bạn ấy thầy xùm nua, đa miên chùm lại yes no. Chính xùm nua, đa miên chùm lại yes no. Vì miên chứ ra hình bản này thông nít khủ lực do tại verb to be màu tế. Thầy sẽ phấu cái ai kì lực tại verb to be. Tạm bất vì miên xên chết, miên đồ chữ do, miên have ấy có pra bản đấy. Bản này, vì ạc pra yes no question, ạc miên chùm poor question with question word day. Chúng xâm nua cho mùi nâng biện xâm nua cứ ạc miên chẳng lại dạy nô tì. Xây cái question word. Chà mẹ. Question word xây kì. Question word. Question xâm nua. Word. Stop. Word xây kì. Mày chạy slow tí đây. À slow thế à tầng. Question word cứ bị sầm nô. Miền đây tham miên bị dục sầm nô mùi hết tham miên bị sầm nô mùi tiệt. Anh đang bù thua bị dục mà đó ngày môn. Bạn này tích tiết dương đừng chụp về mà đó tiệt. À đây thế. À đây thế. Bù dùm bắt được bù dân phải. Lỡ dương mơ anh em mùi sánh. Sầm nô đòi đai miên chùm lại dễ nô. Bạn ấy thay xùm nua để mình chụm lại cái này. Đôi chi are you married? Ta nè đi ca hai rứa. Chẳng chụm lại dương nghĩa, chụm lại mình tập bí. Bà mình yes you know. Nhưng á. Bà mình yes you know. Bà yes yes a. Yes I am. No am. Not. Bà dương ta is mình. Is she, rồi có is he, rồi có is it. Chẳng tất không biết ai mà tập bí. He and she, anh mình it. Is she or is he a teacher? Chẳng yes, he is. No, he isn't. Chẳng mà. Is her name Alice? Ta chúng mua được bao cột Alice rứ. But yes, good, yes it is. But no it isn't. Are they English? Ta phụ kê chỉ chuẩn chuyện Amrita, chuẩn chuyện Anglê rứ. But yes, yes they are. But no they aren't. À, chắp chi tùm rộng viên bàn ấy thay vì mình rụp bổng môn dòng mấy. Rụp bổng môn mấy thay đúng không? Dạ, lâu dương miên xùm nua ấy. Cho lâu bà xin đi kia xu thay. Ngày khỏi dương chân bà cao bà vô xùm nua. Đợi khuôn ai với dương ảnh vô xùm nua tam kế dương bà cao mấy. Ai dù ơi. Thay cứ ai dù đọc. Này, ai dù đọc tớ trời. Chẳng rụng môn viên mạch, chừng lìa ấy khá là. Chừng lìa á, thế nào? Ơ, tờ.
A ហ្នឹងជា A A ពេលបូកគូទៀតទៅដូចជាបានអីដូចជាបាន to B បូកអី subject អូខេ to B បូក subject បូក pronoun បូក object ហ៎Object OBG ហ្នឹងក៏ object ណាចឹងតម្រងហ្នឹងពូធ្លាប់ឲ្យម្ដងហើយការនៅ in default children មិនយ៉ាងចឹងយើងអាចបកកើតប្រយោគខ្លួនឯងបានដោយយើងត្រូវការតែ to be បូកប្រធាន subject ហើយបូក object មកចឹងយើងបានប្រយោគមួយហើយឃើញទេនេះជាឧទាហរណ៍ដែលពូរកឲ្យ Are you married អ្នករៀបការហើយឬ Yes I am ឬក៏ No I'm notIs he your teacher? តើគាត់ជាគ្រូបង្រៀនទេ?គ្រូបង្រៀនឬ? But yes, he is. No, he isn't. Is she your teacher? តើនាងជាគ្រូបង្រៀនឬ? Yes, no, ចម្លើយចឹងមក. Is her name Alice? Are they English? Is Nisra Cambodian? Is Nisra Cambodian? ប្រែថាម៉េច? តើ Nisra គឺជាជនជាតិកម្ពុជាឬ?But yes, yes, Nisra is, ឬក៏ no, Nisra isn't. អានេះយើងអាចប្រើ she ជំនួសបានបើយើងដឹងថា Nisra ជាស្រីឬប្រុសបើយើងអត់ដឹងទេប្រើឈ្មោះដដែលវិញក៏បានដែរ Are Nisra and Vishal siblings? តើ Nisra និង Vishal ជាបងប្អូនឬ? But yes, yes, they are. No, they aren't. បើយើងអត់ចង់ប្រើ they ទេយើងប្រើឈ្មោះទាំងពីរអ្នកនោះមកវិញក៏បានដែរតោះនេះលោកអាចាអូខេលេខការអាចបកកាត់ប្រយោគសំណួរបែបនឹងឲ្យបាន7ទៀតបានទេលើសពី7ក៏បានដែរ7ទៀតមែនទេណាតែយើងយកយើងអាចយក a និង e មកពីមុខបែបមក Yes ឥឡូវពូពូទៅសេតម្រងមួយទៀតធ្វើឡើងមែនគ្រូបាទធ្វើឡើងឡើងពូលុបអានេះចេញឲ្យអស់ហើយយកប្រយោគដែលលេខការបកកាត់វិញតែបាន7 8ប្រយោគមកគ្រូហៅមកគ្រូកន្លែងធៀបអូខេមកហាមអញ្ញា Are you a nurse? Are you a nurse? អូខេចម្លើយមាន2ដឹងហើយណាប្រយោគអីទៀតAre you? Hang up my phone. Cafe? Are you a cafe? Are you a cafe? ta nẹ cứ chỉ hang lụ bài và nơi tham mà đứng nâng mạch bà hông. Lụ bài xây. Nẹ lụ bài xây, hang lụ bài xây. Nẹ lụ bài. Nẹ lụ bài ấy? Yeah.អូខេអ្នកលក់បាយអ្នកលក់បាយប្រាប់ពីអី Is he Is he អ្នកលក់បាយពេលអ្នកលក់បាយអូខេ Is he អ្នកលក់បាយនេះគឺទីតបតែ Full sellers Is he a full seller
ีอะไรติดเลยจบมาถ้าปูจังสู้ท่าตาลายการนั่งหอจิ้งเรียนถนัดตีประมวยหรือคือทำไงตาลายการนั่งหอจิ้งเรียนถนัดตีประมวยหรือStudent rồi, student sao? Student sao? Riêng này của tôi. Riêng này kia, riêng study vậy? Study sạch lọc. Study sạch lọc vậy? Chẳng á, ai kia? Ừ, it's like... A like a and hawking started study in sixth grade in grade in grade. Ừ nhưng anh is hơi ăn lễ thật mỗi chú viện là A like a and hawking study in sixth grade ta like a and hawking คงจะเรียนหน้าที่ประมวยหรือโจไม่เตียนวันวัน Are you a doctor Are you ที่ไหน Are you อะไร Are you a doctorจะบับปูจังยีบับปูจังยีหาตาตาไหลกาจีชั่วโมงบอกเนี่ยหรือสู้ทำไมอีฮานแอมไหลกาตาไหลกาจีชั่วโมงบอกเนี่ยหรือ is like a your nameIs like a your name. Ta like a chỉ chung một bản nhạc rứa rứa Ta chung một bản nhạc cứ like a rứa. Tôi sao tập kiệt đồng rồi thời thế. Với cái đây. Is a police officer. Is a police officer. Is a gì? Bấm ít. Chẳng dây thầm mạch thầm ai. Ta. Nhưng.ยังยังประอีไอเก Is she a police officer ตาเนียงคือเชียมันไตรนกบาลหรือวิเชียเอ๋ย Is he a Is he a ไอเก Is he a policeIs he a receptionist? Ta got kêu chi? Mình is ra mà. Is he a builder? Is she a builder? Okay.จะบปูจังสูทาตาลานรบบลานปลารบบเนี่ยปอซอหรือทำไมตาลานปลารบบเนี่ยปอซอหรืออีย่อย่อรบบเนี่ยอีย่อ daddy ย่อ daddy โอเค is your daddy so I get up look like boy whiteWhite. Is your daddy's car white? Is your daddy's car white? Ta lan pa rop bon nea po so ru. Toa ni yang? Dad.
ចុះយើងមើលសំណួរនេះមួយទៀតមើលបើសិនជាគ្រូសួរ A your daddy's car វិញបានអត់បានហេតុអីអ៊ីក៏បាន A ក៏បានដែលវាប្រកាសជាមានរឿងខុសគ្នាហើយនេះសារតើអើយពាក្យហ្នឹងវាអាចប្រើជាមួយ if ផងវាអាចប្រើជាមួយ a ផងមែនក៏អីលួនហ្នឹងបើអញ្ចឹងតែកោតមែនទេអឺ is your daddy's car daddy's car យើងមើលពាក្យ car នេះពូអត់ទៅសេមានអក្សរ s ទេអញ្ចឹងបើនិយាយថាឡានប្រមាណឡាន1ឡាន1អញ្ចឹងយើងអត់អាចប្រើ a បានទេយើងប្រើ is គួរមានតែមួយមិនអញ្ចឹងទេIs your daddy's car ឡានប៉ារបស់អ្នកមានតែមួយចុះនេះពូដាក់ s នេះឃើញទេ a your daddy's car ឃើញអត់ឡានប៉ាអ្នកច្រើនហ្នឹងហើយអញ្ចឹងប្រយោគកន្លែងនេះអូម៉ាថាឡូវគ្រូសួរថាប្រយោគលេខ10នេះតើកន្លែងណាជាប្រធានជា subject រកឃើញទេប្រធានមិនដូចទម្រងយើងមិនមានប្រធានឡានមែនអត់ហ្នឹងហើយបូក object ក្រោយឥឡូវគ្រូសួរថាកន្លែងហ្នឹងអាមួយណាជាប្រធានបើ a u នៅនេះយើងស្រួលមើលឯង u គឺជាប្រធានដល់ពេល a your daddy's car y អាណាប្រធានខ្ញុំគាត់ថាយវិញអញ្ចឹងបើយវាមិនត្រូវប្រើ a រហូតទេអញ្ចឹងចុះមិនអាចលើប្រើ e អញ្ចឹងអត់យទេមានតែ car yes អញ្ចឹងប្រធានគឺ carមានខាតតេទៀតគឺយក daddy's car នេះតាំងពីនេះទៅគឺជាប្រធានតោះនេះចាំយកមិញខ្ញុំចូលដែរអត់ទេបើយើងនិយាយថាយកខុសបើយើងនិយាយខាហ្នឹងអាចទទួលយកបានព្រោះអ្នកដែលជាប្រធានគឺឡានអ្នកណាឡានប៉ាអញ្ចឹងអាហ្នឹងគឺជាប្រធានហ្មងយក daddy's carឡានអញ្ចឹងហើយបានជា e ហើយនឹង a នេះវារត់ទៅតាមអីគេរត់ទៅតាមខានេះវាអត់រត់តាមយទេឃើញទេប្រយ័ត្នប្រយែងណាកន្លែងហ្នឹងពំហាត់ប្រភេទហ្នឹងយ៉ាត់គេស៊ូអត់ដឹងអឺអាហ្នឹងមានការបកកាយគ្នាច្រើនដែរណាដូចជា what your shoes what are your shoes color អញ្ចឹងដែលពូធ្លាប់ប្រាប់នៅមេរៀនពណ៌ Indie for children ហ្នឹងចូលទៅនៅខាងហ្នឹងហើយដែលយើងត្រូវមើលថាអាមួយណាប្រធានអញ្ចឹងកិរិយាសព្ទហ្នឹងវារត់ទៅតាមប្រធានហ្នឹងបើប្រធានអីកិរិយាសព្ទហ្នឹងវារត់ទៅតាមអីហ្នឹងហើយអញ្ចឹងបើយកខានេះជា third person singular អញ្ចឹងអា verb to be នេះមិនដែរវាមិនរត់ទៅ is អញ្ចឹងហ៎ដល់ពេលអានេះវាជា are your daddy's car វាជា third person plural វាអានេះវារត់ទៅអី are វិញឃើញអត់អូគឧទាហរណ៍មួយទៀតចាឧទាហរណ៍ថាឡាយកាមានឈ្មោះ2អឺឡាយកាមួយចន្ទធីមួយឧទាហរណ៍អញ្ចឹងពូចង់សួរថាតើឡាយកាណាចន្ទធីជាឈ្មោះរបស់អ្នកឬសួរថាម៉េចអ៊ីឡាយកាអានចន្ទធីយោណាមអូខេអ៊ីឡាយកាអានចន្ទធីយោណេមហេតុអីមិនប្រាក់អ៊ីអាណាប្រធានប្រយោគហ្នឹងប្រធានគឺឈ្មោះទាំងពីរបើឈ្មោះទាំងពីរមិនបានប្រាក់អ៊ីអីបានន័យថាមានតែមួយហ្នឹងអេអូខេអញ្ចឹងគឺត្រូវប្រើអី a like a and ចន្ទធី your name អញ្ចឹងហ៎នោះស្អាតគេហៅតាការខ្វីការខ្វីមិនមានការខ្វីអញ្ចឹងយើអើយមានការខ្វីអីមានការដល់ពេលគេហៅត្រឡប់វិញការខ្វីអាឡៃកាអានចន្ទធីយោណេមសអូខេតើឡៃកានឹងចន្ទធីជាឈ្មោះរបស់អ្នកឬហេតុអីមិនឈ្មោះនឹងមានអេសទៀតឈ្មោះពីរឈ្មោះពីរឈ្មោះញោមមានពីរហ្នឹងក៏មានអង្គរៀនបកកាត់ឥឡូវរាល់ប្រយោគណាដែលយើងឆ្ងល់ទៀតមើលអឺស្នាពីអូវិញអត់ហើយណាមក
ាថាពូចង់សួរថាតើប៊ិចក្រហមនិងខៀវនេះជារបស់អ្នកឬសួរតែមិញអាអាអើអាផាន់អាផាន់ផាន់នឹងខ្មៅហ្មងគូអាផាន់អានផាន់សល់Pan and pan sal, your like. Your like, mate. Your like, mate. Your like, ka. Your like, ka. I mean, your hay like, ka, did. Chang kia rup bọt nẹ like, ka. I mean, like, ka. Hay rup bọt, yo. Ta, kết định mà. Phải kết định mà. Phải kết định mà. Cho dừng. Pan and pan sal.យោអាផាន់អេនផាន់សល់យោយោអាចនៅពីនៅតែម្នាក់ឯងចឹងកាត់អត់យោយោអត់ទេនៅចុងក្រោយគេតើតើយើងដូរវាទៅជា possession pronoun possessive pronoun ជាសព្វនាមកម្មសិទ្ធិមិនអាចប្រើគុណនាមកម្មសិទ្ធិនៅក្រោយគេបានទេមែនអត់ចឹងតែបាក់យោក៏កាត់បានចឹងបើយើងចង់ដាក់អាផាន់សែនផាន់សល់A pen and pencil, yours. But how big the home man on my heel? Get the same bit only. Red pen, blue pen, dominate. Say, Jack Ban, A pen and pencil, yours. Pantai, you are done no million beginner, you are done in a yours, you are done in a possessive renown. Jang Yang Tang, you are from a day, young wing man. Thank you, dear.ទីកាត់ប៉ះមេរៀនដូចជាអូនថប់អោយអញ្ចឹង add this add this your pen and pencil pencil okay add this your pen and pencil អញ្ចឹងលោកគ្រូអត់លោកគ្រូអាយ you or s អីគេអីគេលោកគ្រូអាយ៉ាមិញយោសពាក្យយោសទៅស្អីមិនហីចង់និយាយចឹងហីចាស្អីវិញនេះនេះយោសពាក្យនេះលោកគ្រូធ្លាប់ឲ្យចាចឹងហីពូធ្លាប់ឲ្យប៉ុន្តែពូចាំថាកាលនៅ English for Children គឺពូឲ្យឲ្យលំអិតខ្លាំងកន្លែងហ្នឹងឲ្យហីឲ្យចេះតែលោកគ្រូខ្ញុំថាលោកគ្រូទៅកំឲ្យទេចឹងហ្នឹងហីចឹងបើកមើលទៅចេះចាំល្អហើយអាចចាំឯងគ្រូបើខំកាត់តាំងពីសពមុនមកដល់នេះហើយកាត់ម្លឹងហើយនៅតែភ្លេចទៀតចាមកកាត់តាមពាក្យណូតហ្នឹងហើយក្រាមាផតក្រាមាពូសួរអាប្រយោគទី12ហ្នឹងអាណាប្រធានអាណាកម្មបានអានអូអានអាជីវិតធានអើយបិចហ្នឹងអើយខ្មៅឥឡូវយើងសេវយកស្រោបសិនមិនចឹងយកស្រោបវាមិនអីយើងស្មានតែស្មានតែខ្មៅហ្នឹងបិចតែមានតែអីប្រធាននេះគេសម្ដៅតែពីរហ្នឹងអត់ទេនេះបើយើងទៅសេវយកស្រោបវាប្រកាសជាបានបែបនេះមែនអត់Add this your pen and pencil. តាទាំងនេះគឺជាប៊ិចនិងខ្មៅដៃរបស់អ្នកឬចឹងឯណាប្រធាននេះប្រធាននេះអីឃើញអត់ចឹងយក pen and pencil នេះជាកម្មបត្តិទេណាអញ្ចឹងចាប់តាមវិញប្រធានបើខ្មៅទៅកថាពីរនេះអីគេសម្ដៅទៅបិចនឹងខ្មៅគូសួរតើអានេះរត់តាម this ឬក៏រត់តាម your pen and pencil រត់តាម this តែ this នឹងរត់តាម pen and pencil ដែរបើសិនជាមិនមានពីរគេមិនប្រើ this ទេមែនអត់ទេអញ្ចឹង this នេះដើរតួជាប្រធានណានៅក្នុងប្រយោគហ្នឹងទ
្រយ័ត្នច្រឡំគ្នាស្គាល់ប្រធានណាទៀតស្គាល់តាប្រធានគឺជាអ្នកធ្វើអំពើកម្មបត្តិជាអ្នករងអំពើប្រធានអ្នកធ្វើអំពើតែកម្មអំពើដូចជាលោក2 3ទៀតចាដូចជា I kick the ball ខ្ញុំទាត់បាល់អញ្ចឹង I ជាប្រធាន kick ធ្វើសកម្មភាព ball ជាអ្នករងការទាត់អញ្ចឹងយើងអ្នកទាត់យើងអ្នកធ្វើអំពើជាប្រធានបាល់អ្នករងការទាត់ជាកម្មបត្តិ Be careful with that មានអីឆ្ងល់ទៀតទេទៅវិញអាចបន្ថែមឲ្យបានគ្រប់20ទៅនៅតែ8ទៀតទេរកឧទាហរណ៍ចម្លែកបែបគូចេះរាល់ណាដែលយើងសង្ស័យចម្លែកយើងតែងជាខ្មែរសិនមកតែងជាខ្មែរសិនមកចម្លែកមិត្តភក្តិខ្ញុំអាចជួយបានអូខេអញ្ចឹងបាន12ឯងបន្ថែមឲ្យគ្រប់20ហ្មងទៅ8ទៀតមកគ្រប់ចាស្អែកហៀនដល់គ្រូស្អែកអត់ទេលោកគ្រូចោររវល់ហើយមិនបានថែមឲ្យទៀតទេអញ្ចឹងយើងជួបគ្នាថ្ងៃ31អូខេមានអីឆ្ងល់ហើយកាមានផងអូខេ we can terminate our lesson right here then see you by Monday like a good luck good luck see you on Monday don't forget your homework goodbye